ទស្សនិកជនជាទីមេត្រីនាថ្ងៃទី15ខែសីហាឆ្នាំ2020សម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជាជួនប៉ជួនរួមជាតិសប្បាយរីករាយនៅក្នុងឱកាសថ្ងៃឈប់សម្រាកតែត្រូវថែរក្សាសុខភាពកុំឲ្យឆ្លងជំងឺកូវីដ-19 និងជៀសវាងគ្រោះថ្នាក់ចរាចរណ៍ សម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី15ខែសីហាឆ្នាំ2020បានបង្ហោះសារជូនពរដល់បងប្អូនជនរួមជាតិនិងមន្ត្រីរាជការទាំងអស់សូមសប្បាយរីករាយក្នុងឱកាសឈប់សម្រាកសងថ្ងៃបុណ្យចូលឆ្នាំថ្មីហើយសូមឲ្យការធ្វើដំណើរកំសាន្តទីជិតឆ្ងាយជួបតែសុខសុវត្ថិភាពជាពិសេសជានិតនេះសម្ដេចក៏បានផ្លេចដែរអំពីបញ្ញាប់ដល់បងប្អូនជនរួមជាតិត្រូវថែរក្សាសុខភាពកុំឲ្យឆ្លងជំងឺកូវីដ-19 ហើយសូមបើកបរគោរពច
ពីព្រឹកមកទល់ពេលនេះសម្បងប្អូនជនរួមជាតិនិងមន្ត្រីរាជការបានសម្រាករីករាយជួបជុំក្រុមគ្រួសារនិងសុខសប្បាយក្នុងការធ្វើដំណើរទៅកាន់ទីរមណីយដ្ឋានជិតឆ្ងាយទូទាំងប្រទេសទន្ទឹមនឹងនេះដែរសម្បងប្អូនប្រជាប្រដ្ឋថែរក្សាសុខភាពកុំឲ្យឆ្លងជំងឺកូវីដ-19ហើយសូមបើកបរគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាអរគុណសន្តិភាព សូមជម្រាបថាសម្តេចតេជោហ៊ុនសែននៅថ្ងៃទី15ខែកក្កដាឆ្នាំ2020បានចេញអនុក្រឹត្យផ្លូវការស្តីពីការអនុញ្ញាតឲ្យមន្ត្រីរាជការកម្មករនិយោជិតឈប់សម្រាកការងារចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែសីហាឆ្នាំ2020សងថ្ងៃបុណ្យចូលឆ្នាំថ្មីការឈប់សម្រាកនេះផ្តល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋអាចមានពេលវេលាច្រើនថ្ងៃក្នុងការធ្វើដំណើរកម្សាន្តទៅស្រុកកំណើតផងដែរ